ចេញទៅណារកស្ទូចត្រីអើបងត្រីអូម៉ាបានតែមានត្រីដែរ កង់បាត់ហើយ បាយអីស្អី កង់បងទ្រូងយកមកបង អូឲ្យប៉ះអញ្ចឹងធ្វើហ្នឹង អីបែ ក៏មានមនុស្សនៅអញ្ចឹង នេះស្រាំ បងបងសណាញ់យកត្រីរស់អូមានដើមអ៊ុយម៉ូយទៀតមានផ្លែនៅ ផ្លែច្រើនមុនមុននៅបាន បងសណាញ់ នោះអូបងនោះ នេះណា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  នោះបង គួយដល់ដែរ មកឡាច់ អូនោះបងមួយហ៎ងាប់ទៅម្ដុំអញ្ចឹងហីអាហ្នឹងយកត្រីរស់អីស្អីនោះមែនហើយបានទេហ៎អត់ទេអូអំបិលអញ្ចឹងអំបិលក្រឹបអានេះមិនមែនអំបិលសទេអំបិលក្រឹបមកនេះអានេះបងម្ដងមកក៏លោកបានរិនហើយព្រីងទុំដាក់មកចាំមើលត្រីឡើងបានបង អឺអានោះមិនអេមហ៎អូតែប៉ុណ្ណេះស្ងោរជ្រក់អីដុតផងស្ងោរជ្រក់ផង អត់មួយរាក់រាក់ទេ យីជ្រៅដែរតើចុះទៅណាបាត់ហើយ ចូលជន់ជើងចោលហ่ะ អូអានេះគេមុជត្រៀបជើងទឹកអីមនុស្សសបុលដូចគ្នា កបលបើជាងកបីតិច កបាកបីនេះខ្មៅយើងកបីឬកបីដូចស្រស់ជាងហ្នឹងហ៎ មួយរួចទៅចាំកន្លះ ក្រោមដើមកលាញ់តិចសិនអូច្រឡំអុយម៉ួយអឺមលុបអឺដើមអុយម៉ួយមិនដែលឃើញទេនេះអូលើកយើងលើកព្រោះយើងដេញវាទៅអស់ហើយនេះដេញពីគៀនទៅ វាទៅហើយ ធំមែនតើមិញហ៎គេ ដៃដៃ អូអត់ចាប់ដែរម៉ៃអូចាប់បានដៃទៀតអានេះដៃសស្គូដូចបារាំងសេសហ្នឹងអូអានេះប៉ុណ្ណេះលែងអំបិលហើយបងពីសណាញ់មុនអំបិលក្រាប់អានេះ ដៃទៀតអូខុស ទៅស្អីនោះហេ ខុស បានហើយអីណាអីណាអូអានឹងត្រីអីអូប៉ិនកដៃមែនជឿអាក្រោមត្រីអី ឈើឈើតត់ ឈើទេទូអូនោះនោះស្អីដៃមែនទេ មែនទេ ទីលោទៅបាត់ហ៎ អត់ទេ បាទបានផ្ទុះមួយ មើលប៉ុណ្ណឹងចង់ចេញទៀតមែន អូទៅបាត់ក្នុងទឹកអំបិលដាក់ទៅតិចតិចវាចូលក្នុងស្រូវបាត់ទៅ អេអត់ទេ អូយើទុកវាទាំងរស់ហ៎ ឯណាត្រីរស់អូប៉ុណ្ណឹងប្រហែលបានបានខាំ ពីមកពីខាងអី អូតិចវាលោតទៅស្ទឹងវិញទៅ ល្អណាស់ដល់ថានេះបានទេអូត្រីអីគេហ៎អូបានសិតតែផុក បានមួយទេតា ត្រីក្រាញ់អូអានោះវាជាប់ចង្កឹះពីរហ៎អូត្រីរស់មួយទេណែបើបើត្រីអានេះត្រីផ្ទក់ផ្ទក់ អានេះជាប់ជើងចំណាញ់ ជាប់ជើងសណាញ់អានេះបើអានេះជាប់ចង្កៃវាដែរតែបើនេះមួយអានេះ snake fish ពីរ ពីរអូតែប៉ុន្តែអាំងឡែមល្ងាចហ្នឹងអូដាក់មិនសណាញ់ទៀតមើលក៏លោកបានតែធំ8បានតែពិនភ្លើងមួយបានហើយយកទៅអាំង មើលមើល តិចបងជាប់រិន ចេះដល់អី អានោះជាមួយទឹកងើមកឆ្មាន់តែត្រីដាក់ឆាច់ មួយទឹកផ្លឹកគេដាក់បុកអាចក វាចុំអានេះត្រីកពកស្អីនោះ ត្រី អូយទៅដល់ណាបើរើអើយ ណ៎ណ៎ អូអានេះត្រីរស់មក នេះតែក អូឡើងភើភើចុយមួយមិញមួយចាប់មិនទៅមិញ វានៅសណាញ់ អត់នៅក្នុងសណាញ់ទេ បាទ អូអានេះរាវអាយើងឃើញផុសវិញហ៎ ឡានេះទុកយូររួច អូទុកយូរវាថ្មល់ចេញហ៎អឺអានេះបងហើយត្រូវយើងជាមួយចាប់ទៀត ទៅទៀតជាបាន ហើយវាមិនមែនត្រីជីវអូមួយទៀតហ៎អូយពីរបាត់ហើយជាមួយហើយ ហើយជាមួយ12នាក់ហ៊ានជាមួយបុកគ្នាឡោ នោះហើយយើងមិនបានយូរដែរណា ទុកឲ្យវាមាន អស់ហើយអស់ហើយ អស់ណាអស់ណា អស់ហើយ នៅត្រីនៅអាកន្លែងវាសំដែងក្រាញ់ អស់ខ្ញុំចាប់ដៃហ្នឹង មកជួយ នឹងគៀនគៀនឃើញ អូគីគីយ៉ាង ហ្នឹងហើយ ទៅបុកគ្នាឡោ មួយមួយហើយច្រឡំចាប់អាផ្ទក់ក្នុងខោវាយ៉ា អត់ទេនេះខាងនោះជ្រៅខាងនេះ រះតែព្រោះអីទៅចិត្តរិនពេកអូច្រឡំត្រីផ្ទក់របស់រិនទៅចាប់មកចំត្រីផ្ទក់នោះ មួយពីរនាក់បុកគ្នាពុកឡោ គាត់ចេះរើអញ្ចឹងរិនស្រែកងាប់អូយហីត្រីផ្ទក់ចេះស្រែកផងអស់ហើយមិនអត់មានដែរ បាសកាញ់រត់ចេញពីតឡាបរត់រត់ មានត្រីជាប់អត់មុខមុខយូរទៅបានយូរមួយមុនហូអត់ ដាក់ទៅមកអេមកលឹប អូអាហ្នឹងមិនត្រូវបាយតន់ធ្វើវាទេ ជន់ជើងវាសិនធំហ៎មកអូមួយទៀតហើយបងប្អូនអូដល់ហើយបងអានេះធំមកគេដែរអានេះប្រហែល1គីឡូណា 3ខាំ3ខាំ អូយ៉ាត់រួយហ៎បើ 4ខាំ បើយ៉ាត់លូតចូលយ៉ាត់លូតចូលទឹកវិញហើយដាក់វាស្រួលដល់ហើយនេះ សសស្គូ សតអូអានេះចេះនៅក្រុងមាត់ទឹកលោតចូលទឹកបាត់អូបាន4នៅលែង7ហើយនេះចូលហើយអានេះយើងដុតផងអាំងផងស្ងោរផងមកស្រឡាញ់ហីជាមួយយកទៀត អត់ចូលទេបើចូលព្រួយបាត់ រួយបាត់ហើយ ចាក់កិច្ចត្រីនេះបាទ ស្រះស្ដាច់បើពីបោឲ្យបើតែ អូណ៎បើយកក្រុងទៅ បាទអីចុះ អានេះប្រហែល1គីឡូទេ អត់ទេ ហ៎ អេ2ខាំ3ខាំ3ខាំ លុកអញត្រាបាត់ហើយរត់ទៅបាត់ហើយ ត្រង់ដាក់ទៅ អេប៉ាដូចធំចាក់បានតូចចឹង អូ5ហ្នឹងណា ទៅនឹងយកទៅ ខ្ញុំមិនចាហ្នឹងអត់យកទេ ដាក់តោជន់ទ្រង់មើលមានកម្លាំងជាមួយ ជ្រូខ្ញុំទៅមិនបានដល់ផង ហ្នឹង ដាក់ស្កាត់ហ៎អឺដាក់ភ្លឹបអូចូលបាត់ប៉ុណ្ណឹងលឹបអូលយបណ្ដោយ មកដល់មិនដឹងទៅខាងណា ថាហ្នឹង ខ្លាំងទៀតតែចងចោលអត់រាវមើលទៀតអត់ទាញចំណាញ់ដល់ ទាញស្នាញ់រួចអស់ហើយ ពោតែមួយមួយ កំពូតែមួយเลย បើធំហ៎ហ៎អូហូ ធំជាងគេ មែនបែរ អូដល់ ចូល1គីឡូដែរមើល ហ៎ ចូលចូលមួយខំ អូធំណាស់ណាអូដល់ហើយចិត្តពេញមកបាវហើយជឿជឿមិនដែរ ប៉ុណ្ណាមកពេញចិត្ត អូដល់ហើយ ហើម ហើមទៅវាទៅធាត់ នេះ1គីឡូ 1គីឡូ រោកាត់ត្រាំ បែបានប្រមាណហើយ រឹតផងទៅបានបងនេះយកត្រីក្នុងធុងអាំងទៅ ណាត្រី នោះ អាងមើលអត់គេបិទហងបាច់បើហងឲ្យបង អេអេ តែបងបងត្រង់ បើបើគាត់ដែរ មើលមើលទៅឲ្យមើលក្រុងឲ្យទីវាអាចដូរត្រីពងកើត ដូរតិចរស់ អឺបើដែរ ដូរមួយ ប៉ុណ្ណាដែរ អូយ ហ្នឹងហើយចេះតែជើងចេះតែជើងអត់ តែសិតតែរស់វិញនេះវិញ រស់ហ្នឹង ខ្លាំងទេជើងមួយទៀត បងឆ្ងាយមែនត្រីមកគៀនសង អត់ទេ ទៅវិញគេគេឲ្យយើងបងដល់គង់ត្រូវ បងយល់ហ៎ បង គេបើចំមកកន្លែងមុខហ្នឹង នឹងតែចុះនោះ ជួយអានេះដូចពពុះស្កលអញ្ចឹង ខ្ញុំដាក់តកពូខ្ញុំអត់ អូឆ្មា ក្បាលកន្លែងនេះ ធំធំនេះ ឆ្មាដាក់វិជា អត់ អូអាហ្នឹង បកយកធំធំអស់ អាំងនេះឆ្ងាញ់ រមអំបិលមីទៅអំបិលមីច្រាំង បើមីទៅបុកបើទេ ត្រីគឺត្រីមហា ត្រីនេះច្រាំងពី ត្រី អូបាច់ទេត្រីជើងសុំខ្លាចហ៎ វាទៅបើ របស់កាត់ភ្លើងដាក់អាំងបណ្ដោយទៅ បើដែរ ទេត្រីនេះ អានោះមិនជ្រើសអានោះ បានយកទៅបាត់មកកាត់វាមកមានល្ងបាន 5 6 ដាក់ដុតទៅ បានត្រីមែនទៅដាក់អាំងហ៎ 4 4 3 អូដៃច្រើនណាអូនោះបាន នោះត្រីទៅ ដាក់អីលៀង បាច់ក អេរៀនខ្លាំងទៅនេះ មួយចាំស៊ី យើងប្រើដាក់បងចំណាញ់ដែរទៅ អាធំក៏ដាក់ក្រោយអាតូចដាក់មុនអាហ្នឹងបានជាប់ អាធំក៏ដាក់មុន អឺដាក់មុនអា អាធំដាក់ដាល់ហ៎ អាធំដាក់អាធំដាក់ក្រោយ ទៅ យកយក យកអា ជក់ តូចដាក់មុនយកអាធំចាំដាក់តបុតផ្សេងទៅ នេះនេះអត់ហ៊ុន5ហ៊ុន ទៅជកាអាំងត្រី ក៏អស់លិច ហឹមបាច់បាន យកអាតូចដាក់មុនប្រាប់ឲ្យស្ដាប់ទៀតយកអាតូចដាក់មុនអាធំដាក់ក្រោយវាមិនដែរ នៅដដែល យកអានេះអាតូចនេះដាក់មុនគេទេ រើសប៉ិនគ្នាមកអត់ ហ្នឹងហើយយកអាតូចដាក់មុនអាធំដាក់ក្រោយឲ្យជាប់ អាហ្នឹងត្រីស្អីគេហ្នឹង អត់ស្ដាប់ចាស់បដ ாய்ទេ ប្រាប់ឲ្យនឹងស្ដាប់ចាស់ទៀត បាយជាអាំងត្រី ចាស់នេះចាស់នេះឆ្លត់កាត់ប៉ុណ្ណឹងទៅណាពូដល់នេះប្តីនោះទៅហើយនេះកងលើឈើទៅណាពូណាណាណា ណាកងស្រែទេបើអាំងត្រីទលេអានេះត្រីស្អីគេនេះកោទឹក ទឹមអានេះត្រីស្រះ នេះត្រីស្រះ ស្រែទៅពិតហើយត្រីស្រែទៅជុំដែរបាច់ខគាត់ទៅប៉ុណ្ណឹងឲ្យ ឡោទុយបាត់ហើយនេះដាក់ក្បាលនេះម្ដងមកអូឆ្អិនបាត់ហើយ បាត់ពុកក្រាំង នេះអាហ្នឹងដាក់ក្រោមដាក់ក្រោម គោទៅណានោះអូផឹកទៅ អូអានោះងាប់ហើយអត់ទៅអាំង គាត់ដឹកគោមកផឹកទឹក គាត់ដាំទឹក អូពៅជួយឆ្កែមកដល់នេះហ៎ឆ្កែយើងបែរទេមកក្បែរអូឃើញមនុស្សផ្អើលវា ថតឡាយម៉ាយម៉ាយហ្នឹងហ៎ផឹកទឹកគោអឺ drink អឺព្រោះថាទឹកនឹងមនុស្សចុះច្រើនទៅអត់ចង់ផឹកហ៎ផឹកហើយ ច្រើនពេកខ្លាចត្រីផ្អើល ត្រីផ្អើលវាចុះគោផឹកទឹកអីមកក្រេបយ៉ាងហ៎ ខែនេះវាអត់ទៅផឹកទេបង មិនយ៉ាង ខែជា អូបានឆ្កែពីរណាគោតឡៃនេះមែនទេគោគេទេ មែននោះតបង អូខ្ញុំស្គាល់ ដាក់ទៅចកែង ចាំពួកនោះមកយកទៅណានៅ អត់ចកែង អីយកមក ពុន specialist ខាងអាំងត្រី អត់ទេស្ទើរឡើយចូលមកដល់គោមកដល់ ស៊ីបាច់នេះ ហ្នឹងហើយ សាមន600 បើត្រូវទីចេះបើត្រូវទីចេះចូលបើត្រូវទុក ចិនបដើនេះ បងហ្នឹងអើយនេះ ដាក់ប្រងទៅ អារង ហ្នឹងហើយបានទាំងអស់ ឆាវដូនលាក់ក្ដុង ហ្នឹង1គីឡូនេះ ប៉ុណ្ណានៃ ហ៎ហ្នឹងហើយដាក់លន់តងតូចមកមួយពីរ1គីឡូបាទ អូណែអូមកសំណាញ់នេះដល់ហើយ បើតែនេះបើឲ្យរាវវិញរាវ2ថ្ងៃអត់ទាន់ប៉ះផង ជួយមកធំនេះ ធំហ៎ អូដៃបើប៉ុនញ៉ាំណៃដៃ អូធំណាស់ដែរ អត់ជាប់ទេ5 អើហ្នឹងជាប់ទេដៃហ្នឹង របស់ខ្ញុំត្រង់ ចាំនេះគាត់ខ្នៅហ្នឹងណាផអីណា ដាក់ជើង ហ្នឹងពេញប្រាស់ហ្នឹង ពេញ ដុតអី អូនោះ អេដុតអីដុតអី អូអានេះធំណាស់ នេះកន្លះគីឡូ 7ខំនេះ អត់ទៅនេះ 7ខំ 7ខំមួយខំ7ខំប៉ុន្តែចំណាញ់ បងចោលនេះជាប់ដែរ តែរត់រឿងចំណាញ់គេបានឃើញចាស់ចាស់គេដើរអីខ្មៅនោះបានអីលក់ពេញទៅ ទឹកដល់ហើយនេះលាក់បងចុយចូលទឹកវិញខាតស៊ីចូលទឹកវិញខាតអំបិលហើយអំបិល អំបិលអំបិលអំបិលឡូខ្ញុំចេះតែហ៊ានដុតយប់ហ្នឹងឯងបងឯង នេះ ដុតយប់ហ្នឹងឯង អូធ្លាក់បាត់ហើយត្រី ដាច់ចំណងបាត់មាន ដាច់ចំណងហើយត្រីហោះអានេះត្រីត្រីក្រាញ់ អត់ជួបដង បាត់ឡមានដប់កាច់មុនមក កុំបងមកឆ្ងាយវិញអឺតដឹងហើយអូស្អាតហ្មងអន់មកស្នាញ់អូតុងចំងាប់អាតុងខ្វាំង អូអាយុអាយុទៅដាក់អញនេះចូលបងចង់ចូលទុំទៀត លើ ស្គូតហ្នឹងឯងអាតូនស្គូតហ្នឹង អាណិតថាចេះកុំឲ្យកុំឲ្យ បើទួយក ុំឲ្យសកុំឲ្យដាក់បាក់កុំឲ្យគេបន្ទោ កុំមកគេផ្អាប់ទេ បងបងអត់ទឹកបាយផងបានចូលទុកនេះ អាតូនស្គូតមកពីណា តុងអីពោះ ឆ្នាំតុងហ្នឹង ទុំ ពោះផលិតអី ទុំ ហ៎តុង អូ ដុតទៅមកដុតទៅដុតទៅ មួយទៀត មិនតែ អូអាត្មាយកទៅដាក់ឡូ យ មកបងជាន់ ហ្នឹងខាគ្រឿង យកទៅឡើងទៅសា 1គីឡូមួយនេះ អានេះប៉ុន្មានគីឡូនេះ1គីឡូកន្លះខាំហ៎អូអានេះត្រីស្ទឹងត្រីស្រែចម្រុះ វារសជាតិតែយើងអាចហូបនេះបានអីប៉ុន្តែកុំឲ្យហូបយកនេះឲ្យតែសាច់បានយើងអាចហូបអាចឆ្លាក់ អូអាហ្នឹងគេហៅត្រីអី ចាំ ទៅចកែងចម្រុះខ្លះហៅចកែងអានោះ អូ ពិនអញ្ចឹងណាពូ ហូបមុនហ្នឹង តែពូសាកមើល សាកនេះមើល ជាតិហើយសាច់វា ឈ្ងុយណាស់ បាទ ឆ្ងាញ់ ត្រី បើឆ្អឹង មិនដេញពូមិនដេញងាប់ហើយយើងខ្លះទេយើងទៅយកទង្រោះដាក់ខ្លះដាក់តក